ក៏ងប់ទៀតជើងអញហ្នឹងមួយថ្ងៃមួយថ្ងៃហ៎ យកមកអំពូលទុកហ្មងឆ្កែហ្នឹងម៉ា ទាញជើងអញទាំងយប់ទាញជើងអញទាំងថ្ងៃហ៎ ខ្ញុំមិនដែរចូលចិត្តទេ វាមូលហេតុអី អឺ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 ម៉ាក់កញ្ញោឃ្លោកឥឡូវហ្នឹង មិនទាន់មកងើងើហេ មួយថ្ងៃមួយថ្ងៃមកទៅដោះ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 ដោះសៀទៅដោះសៀទៅដោះដោះដោះឡើងឯងអាសើបឯងមើលមកខ្ញុំឆ្កែដែរវក់ដៃមែន អូអញមកឆ្កែនៅមិញហ៎ ឯងមើលមុខខ្លួនឯងវាមិនខុសពីឆ្កែមិញទេណាអត់ចេះកាត់និយាយលេងតាឯងប្រពន្ធ ណាគេថាអញជាងឆ្កែ ព្រោះឯងអត់ចេះកាត់សក់កាត់អីហ្មងណា កុំអាកាត់ឯងមកពីអញវាក្រ អូក្រហ្នឹងកាត់សក់អត់កើត អញឆ្ងល់មិនដឹងជាមូលហេតុអីបានជារហេមរហាមយ៉ាងហ្នឹង ចុះយើងធ្វើខ្លួនស្អាតបានទៅណាមដឹងថាយើងក្រ តាំងពីម៉ែឪនៅរស់អញថាមកពីម៉ែឪជួយហូបជួយបង្ហិនបានក្រ ចុះឥឡូវអស់ហើយ ម៉ែឪស្លាប់បានមួយអាទិត្យមិនទាន់ឆ្កែបោលមកនៅមួយអាឆ្កែនេះ គេស៊ីទៀតមកស្អុយ រត់តាក្រលើដើម វាមិនដែលស៊ីស្អីណាឯងហ่า សំបីតាប៉ុនក៏អញមិនហ៊ានធ្វើផង មកដេកមកដេក អត់ដេកទេ អាម៉េចឲ្យជើងឲ្យមករុកគូនខ្ញុំវិញនេះ អូ អេយ អញថាក្រមកពីឆ្កែហ្នឹង ឥឡូវចេះបែបមកពីឆ្កែហ្នឹងនាំអាប់រិស័យយើងហ្នឹងឯងហ៎ អញបីដល់ងាប់រកចៃអញ ចៃណាសក់ឯងសោកមេដៃលេងចូលហើយហ្នឹង វែកវែកយកមើល ងាប់ហើយឯងអើយមានតាំងពងលោកពងអីនៅពេញហ្នឹងអស់ហើយហ្នឹងលន់សុផោះមិញ កូនមានម្ដាយកូនមានម្ដាយកូនឈប់ធ្វើបាបឆ្កែនឹងទៀតទៅឆ្កែនឹងគឺជាឪពុករបស់ឯងព្រោះតែគាត់មានកម្មពៀទើបគាត់មកនៅជាមួយឯង ឯងឈប់ធ្វើបាបគាត់ទៀតទៅឯងត្រូវតែទៅធ្វើបុណ្យដល់ឪពុកឯងដល់ម្ដាយឯងទើបឯងមានសេចក្តីសុខក្រួយកូនមាសម្ដាយកូនជួយធ្វើបុណ្យឲ្យឪពុកម្ដាយផងម្ដាយវេទនាណាស់ឪពុកវេទនាណាស់កូនឈប់ធ្វើបាបគាត់ទៀតទៅ ធ្វើបុណ្យឲ្យគាត់ផងធ្វើបុណ្យឲ្យគាត់ផង អូយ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  អីគេអើគាត់ញិចទៅទួសោកគាត់ស្រែកស្រែកម៉េះ ញិចញិចយកងាប់មក ហើយបើចៃអីប៉ិតប៉ិតគោហើយហ្នឹង វាមិនដែលបើចឹងគោវាពេញក្បាលបាត់ហើយ កំណាញ់សក់ដែរ អញថាមកក្រមកពីឆ្កែហ្នឹងអត់ ឥឡូវកិនមកចាស់ អញវាយឆ្កែហ្នឹងស៊ីហ្មង អូយខ្ញុំស៊ីទេ បើបើបើ អត់ស៊ីទេកុំហៅវាមកកុំហៅវាមក កែអើបែ មកទៀតដែរអញអើយ មកឯងហៀប កុំឲ្យមកចិត្តខ្ញុំណា ណា អូ ម៉ែម៉ែម៉ែ បៃแล้ว ឯងនេះអញថាធ្វើឆ្កែហ្នឹងស៊ីហ្មង ស៊ីឯងខ្ញុំអត់ហ៊ានស៊ីទេពើម ខ្ញុំធ្វើឯងស៊ីទៅ អត់ទេឯងស៊ីមុនទៅ ខ្ញុំស៊ីទៅឆ្កែគេស៊ីហោះហើ កែងគេស៊ីហ្នឹងឲ្យខ្ញុំស៊ីដែរ ឆ្កែណាខ្ញុំលក់ក៏មិនចាញ់ ឥឡូវគិតម៉េចនេះ វាយក៏មិនទៅណាទាញឯងទៅដបងក្រោយផ្ទះហ្នឹងទាញទាញរងងាប់ទាញទាំងយប់ទាំងថ្ងៃ ទាញទៅរកអីវាឆ្ងល់ អត់ទេឥឡូវចេះយកដល់អាគ្រឿនហ្មង វាមិនយកទេ វាមិនដែលវាផ្ទះវាអ្នកផាប់វាឃើញសាច់ឆ្កែវាសក់ទាំងមាត់ហើយ ខ្ញុំខ្ញុំខ្ពើមទៅយកឲ្យវាវាយស៊ីមកតើឆ្អិនឆ្លងជូរលយវាស៊ីហ៎ អាវាស៊ីអាហ្នឹងមើលគ្នាវាមកកណោហ្នឹង តោះអីយោ អា ទៅជួយសាច់ ហេ ដេក ធ្វើដេកមក មកទៅគ្រាន មកមកមកអញទៅទៅទៅមកអឺ មកមកមក សាច់តលពុតរំដួលគឺឈ្មោះបោផាអូ អញ្ញា ដើមខ្យល់ចេញតាមរន្ធគូតណា មកដាក់ណោះណែ ចេះតែដើរ អានេះតាមពិតពួកម៉ាគ្នាបិណ្ឌមុខចាស់ជាងគេហើយមើលគេក្មេងៗគេសក់ពេញឯង អេអញវាសណុកឯងសណុក អានេះផឹកឡើងជ្រុះសក់ហើយ ណែ ចំហេ អីគេ អាស្លេមកវិញកាល អានឹងអាចថាតម៉វាវាយ៉ាងមែន អញនិយាយគ្នាទៅរួចពីអ្នកតលាវ ឯងមាននេះ ហៅ កែ តាទេបាទជើទៅហៅអាស្លេកហើយ អូយមហាមិត្តល្អណាស់ អាណាប្រើឯងប្រើយកអាស្លេមកទៅអី យេមិត្តភក្តិស្លាប់រស់ឯង វា ឯងមាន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 តែកែ ចំ អញអត់យក អានេះ មក ជួបវាមានហៅបងទេ ហ៎ អត់អាចយកមកទេ អញមានតែកែ មកមកមកអង្គុយមក វាយ អាលាវអញមានសួរបងអីទេ អញថាទៅហៅអាស្លេកដល់ហៅអញអញថាអញអញដែរបើថា មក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 អង្គុយមក ឯងមកផ្ទះ ទៅ អញ អើយនិយាយ មក ចាំវិញ អង្គុយសិនមក ណែ ពួកមានកំណើត ណែណែអង្គុយមកអាសណប់ ឯងឃើញនេះនេះឯងកុំគិតថាមហូមធម្មតាណាងៀតត្រីដូហ្វីនណា ឯងឯងដឹងមិនបានកំណើតអញផឹកស្រាឯង ត្រូវ ឯងដឹងអត់ អី ពីដើមឡើងមនុស្សអញខ្លាចខ្មោចហ្មងម៉ែអើយខ្មោចឪអញប្រាប់ថាកូនអីបើថាខ្លាចខ្មោចដាក់មកពេង អញអញសួរឪឯងហើយនឹងឯងណាបងហ៎ អាឪអញបង អូ គាត់អញដាក់ពីពេងអូយអញដើរកាត់ព្រៃបោចពុយណាពុយសាប់ស្ទូស្ទូតាមអញទៅចំតិតគូតដាក់អញអញដាក់ខ្មោចខ្មោចក៏មុំហ្មង ោត អឺ ោតហ្មង មានតែដាក់អាជើងអីហ៎ តិចខ្មោច អញ យក នេះខ្មោចខ្មោចម៉ែដឹងអាស្លេ នៅនៅនៅឯណាទៅសវណ្ណញងអូន ឯងផឹកចោលចឹងឯងផឹកចោលពុនឯង អើយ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  អញ អើយអើយ គ្រូ អឺអឺអឺ អ្នកគ្រប់គ្នាជួយខ្ញុំ វាម៉េចវាម៉េចវាម៉េច ថៃ វាម៉េច ថៃឯងថៃ គេ ចាក់99ចាញ់98 ឯងថៃបានឯងចាក់ខុស ណាគុំសត់ណា យល់សពច្បាស់ចេះ យល់សពឃើញអីបានចាក់ខុស យល់សពថាឯងនឹងជាប់គុក ណូ ខ្ញុំកាត់ថាមនុស្សប្រុសលេខ9អាគុកហ្នឹងកៅទៀតចាក់9កៅផ្លេចទៅសេលេខ0ចេញ99សេវាចេញ99 អូកៅមិនឲ្យភ្លេចតែរឿងជាប់ខ្នោះ អា98ហ្នឹងខ្ញុំចាក់ដែរខ្ញុំចាក់98ដែរទៅចាក់ដែរតើ ហេអូនណាអញក៏មិនអាស្វាប់ឃើញមលោបខ្ញុំចាក់ម៉ាន វាអូនមិនសក់ក្មេងជាងខ្ញុំផងពូ ស្រីមុនស្មើពីអញបានហើយ ពូ ណែយើងផឹកកំបែកបាក់សាមគ្គីយល់ទេ ខ្ញុំអត់ហូបអត់បានទេពូអើយឈឺកាពះ ជួយក្តៅខ្លែមឲ្យយើងទៅកោះហៅគ្នាឲ្យ ខ្ញុំឈឺ ជួបជួប កាពះខ្ញុំឈឺកាពះ អឺដាក់ផឹកទៅឯងផឹករងថ្ងៃចឹងធំមាត់គ្នាងាប់ហើយ ត្រឡប់ឲ្យប្រពន្ធផឹកចឹងតាំងស្វឹងទៅភ្លេចអស់ ណែមិត្តភក្តិយើងទាំងអស់ហ្នឹងសងៃក្នុងភូមិឲ្យតែមានមង្គលកាយគេលេហ៊ានប្រាប់ហើយ ខ្ញុំខ្ញុំខ្ញុំចង់ដេកនេះទៅឲ្យភ្ញៀវឯងទៅទេខ្ញុំដេកគីឡូកាត់បាន តរើតុកមកពុម៉ា អេបើសិនជាផឹកស៊ីចឹងមានការតន្ត្រីរំលេងសបាយល្អហ្មងឯងឯងឯងរំឲ្យពួក ខ្ញុំចេះរំតាអូម៉ែនេះសាច់ អាចឃើញ សាច់អេសាច់សអូសាច់អូនសបវលើគេលើដូចនឹងខែមកស្នេហ៍មិនបានតែឈ្មោះវៃទៅត្រីពៅក៏ញ៉ាំ តែអញរំតែចេះពួកម៉ាអញអញដល់សបាយ ចា អញឃើញមានភ្លេងខ្មែរ អូចាបាត់នេះទៀតណា ភ្លេងខ្មែរ នេះចេះអានេះ ញីកែជើង ស្លេក អូនណា ឃើញភ្លេងខ្មែរ ទេខ្មែរ ចង់ជ្រះអាយ៉ៃនេះ ទៅទៅទៅជ្រៀងទៅ អានេះជ្រៀងអាយ៉ៃ អូយ ចោល ស្ងាត់ ត្រូវមក ឲ្យសម្លាញ់អញជ្រៀង អើ ដុំបានហើយអី អាស្រាសបាត់ពីងកសុតពិសេសបំផុតរសជាតិឆ្ងាញ់បាទអើយ អូយប្តីរំសាហាវជាងពុនទៀត ស្រាសបាត់ពីងកសុតពិសេសបំផុតរសជាតិឆ្ងាញ់សម្រាំងសម្រិតបាត់ចម្រាញ់ អូ ក្លិនគួរឲ្យខ្នាញ់ទ្រាំមិនបាន អេ ជួយត អញរំបងអញរំដង អើយត អញគេដែរ អើ អត់ជឿជឿអញរំ អោស្រាមកដបក្លែមមួយចានបងប្អូនសន្តានផឹកទាំងអស់គ្នា បងបាទអានឹងអានឹងអានឹងលេខខូចអានឹង អាបកាច់អញ អោ ធ្វើអី ស្រា អា មកដបទឹកក្លែមមួយចានបងប្អូនសន្តានផឹកទាំងអស់គ្នានាំគ្នាសប្បាយកុំទៅលេងបៀ ឈប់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  ណាច់ជួបគ្នាក្នុងពេលនេះអាទៀតណាអោ អីណា អូ ឈប់ អាក្រូចអើយអាក្រូចអីក្បាលភ្លោចភ្លោចអីពូជអាណាគេ ពូឈប់ អីពូជមាសមេពូជឆ្កែ បាទអើយ ពូខ្ចីដបងផ្លែត ពូជឯងហ្នឹង អូ អូនអាបកាច់ អេអាយតាណាអូន បាទ អាយតាណា មកដែរជុំជុំ អាអូនមកលេងដល់ផ្ទះហ្មងយាយឆ្ងល់អាអូនឯងសក់អត់ដែរសិតទេ ខ្ញុំមកមើលនាំគ្នាហូបចឹង អូពូអូសប្បាយ ហូបតាខូចសុខភាពហើយ អីខូច យ មិន កតា expert ណែមើលសាច់ កេះមកនេះមកជុំហ្នឹង អេអិ ល្មមកម្លាំងត្មង គេទុកផឹកយប់អានេះប្រលប់គេផឹកអាហ្នឹង ស្ពើតគេផឹកថ្ងៃពិសេសគេមានកម្មវិធីធំធំ ឥឡូវថ្ងៃហ្នឹងថ្ងៃពិសេសហើយ ពិសេស ហើយអត់មានសាច់ខ្លែងទេផឹកចឹងខ្លែង នេះ ហ្នឹង នេះនេះនេះ បបោ ហ្នឹងប៉ុណ្ណឹងពេក អានេះនេះហៅសាច់ខ្លាញ់ជំរឿជាតិអីហ្នឹង អានេះខ្ញុំមក surprise បងឯង ណែប្អូនខ្លែងតែអាហ្នឹងហងមើលមៀតប្តី នេះខ្ញុំមក surprise ហើយ ប្រាយស្អីនឹងឲ្យយកសាច់គោមក យើ expert ឲ្យហើយមកខ្ញុំ surprise ហើយ អា surprise ខ្ញុំមានមកហូបមក surprise អូថៃសាម៉ុនហ្មង អត់ទេមិនមែនសាមុនទេឆ្កែ អើយណាឯង បាច់ពិសេសហ្មង តែ ហើយ គួងគ្រាំងឲ្យហើយមកគ្រាំង ឯងឲ្យឆ្កែមកមែនអូន ខ្ញុំឲ្យលបងឯងហ្មង ឥឡូវជប់ខ្ញុំចាត់ចែង ទៅយកទៅយក expert មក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 ពីកេះមក តាមទឹកអោ អត់ទេឥឡូវខ្ញុំចាត់ចែងពូតរកដងអូនតរកអស់បងតរកគ្រាំងមករកលឹកឆ្នាំងរកអីមកខ្ញុំតរកកលខៃ ឥឡូវខ្ញុំឲ្យខ្ញុំឲ្យ អឺយកមកយក តាម មក យកមកបង អូនណាអូនយកយកឆ្កែមក អេណែឯង បោះអញមិញ ឯងធ្វើអីគេអញចង់ អញជួយ ប្រឡាក់ខ្លះទៅឯងនឹងនិយាយពីថា អូន ទាញមកឡើងទឹកដៃហ្មង ងៅទឹកដូង នេះ ដូងងៅទឹកដូង អូនងាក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 នេះនេះនេះ ករី បង អូគ្រី ហើយពោះគ្រឹក អូនណា ចំហុយចំហុយចំហុយ ឆ្កែបងទៅផ្ទះហើយមកទៅ អូនតាយើង ឆ្កែកែស៊ី ទៅផ្ទះហើយ ឆ្កែកែស៊ីសោះយកឲ្យខ្ញុំអីឆ្កែអញ្ចឹងថាមិនយកឲ្យយើងឲ្យទៅបាត់មើល អាក្រូច បងក្រោយអា អញ ក្រក់មែន ទៅមុនណា អញអញតបងប៉ុណ្ណាក៏អញលេបចូលដែរអា អញឃើញឆ្កែនោះមកនៅកន្លែងហ្នឹងហ្មង ទៅហើយ ចា អើយទៅមុនហើយ ស៊ីទៅចៅក ក្លែង17ហ៎ អេឆ្កែអេឆ្កែនេះ អូ អាអាក្រូច អេអញអ្នកស៊ីឆ្កែដល់ទៅឆ្កែចឹង ភ្លី ព្រា ប្រភ្លើអុយ អាហ្នឹងមើងងាយអញហ្មងណាអញក្រអញអត់អីស៊ីយ៉ាងណាក៏ដោយក៏អញមិនដកឋានៈស៊ីឆ្កែគេស៊ីដែរ ហើយយកឆ្កែកែស៊ីមកឲ្យ ទៅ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 អេឲ្យយកទៅទៅវិញ អញដោះសរងក្របលើឯង កំបាញ់អេអេ អើវាចាំចាំរំលងអើហើយអើ អីអី មួយមកកតុយ ណែណែអញងៀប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 អញអញអាកើតទេអានេះចាំមើលមុខជាងព្រាយទៀតណាយកទៅឲ្យផ្ទះបងកៃដទៅហើយគាត់នឹងបើគាត់ក្រស្រាប់ឲ្យត្រីស៊ីមកអាឆ្កែហ្នឹងហ្មង បងយើងណាបងយើងហ្នឹងអត់អីស៊ីទេតែឃើញនឹងខ្វះកមិនស្រួល មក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  បើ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  មក ឯង អើយ ខ្ញុំថ្ងៃហ្នឹងទៅជាត់ត្រីហើយរកក្តាមគ្មានបានសោះនេះ បានស្អីស៊ីទេឯងអើយ បងមិចក្តៅសឹងអីប្រហែលថ្ងៃហ្នឹងក្តៅឡើងងាប់ខ្ចៅខ្ចងអស់លិញរីងទឹក ឥឡូវដាក់ត្រីក៏វាមិនបានត្រី ចុះអញទៅបានស្រូវមកប៉ុណ្ណាមកកងហ្នឹង ខ្ញុំទៅជួយច្រូតគេហ្នឹងដល់ហើយគេក៏ឲ្យពីកដាប់មកឥឡូវឯងចេះទៅយកវាទៅបែនបែនបែនឲ្យវាជ្រុះស្រូវចេញមកហើយឯងយកទៅបុកទៅបានបានកដាំបាយស៊ីហើយ អើមានអញ្ចឹងឯង ហើយអញ្ចឹងនេះអស់យើងនៅខាងក្រោយណាពីបីបាច់ហ្នឹងយកទៅលក់ទៅគាត់បានលុយខ្លះទិញម្ហូប មិនឯងនិយាយអញ្ចឹងអាណាគេនៅដុតអស់ទៀតឥឡូវគេប្រើហ្គាសសូម្បីតែខ្ជុងគេមិនចង់ដុតផងអាណាគេទិញអស់យើងឯងឯងឥឡូវនៅសក្តាមប្រៃពីរឯងហូបអត់ អីក្តាមប្រៃឆ្ងាញ់ខ្ញុំចូលចិត្តតាឯង អាចាំកូនយើងមកចាំយើងហូបជុំគ្នាណា ហើយចុះកូនទៅណា ដឹងអីវាសុំខ្ញុំទៅថាផ្ទះពួកម៉ាន ខ្ញុំសំណោះកូនឥឡូវកូនពេញកំមុំអឺអរគុណមក ហើយមិនអីដៃហ្នឹងកូន ហើយដៃកូនថាកាត់ថៃ ថ្ងៃមុនហ្នឹងខ្ញុំឲ្យទៅរកក្តាមមួយខ្ញុំគ្រាន់តែលូកហ្នឹងក្រិចកដៃកលៀស កុំតែប្រើកូនការងារចឹងចឹងតើឯងនឹងខ្ញុំនឹងវារកបានហូបបានចុកហើយឲ្យកូននឹងខំប្រឹងតែរៀនទៅ ហើយមិនពុកម៉ែមិននិយាយគ្នារឿងអី ពុកនឹងកំពុងតែគិតពីកូនពេញកំមុំពេញរូបពេញរាងសម្រស់ហ្នឹងក៏វាស្អាតមិនចាញ់គេប៉ុន្តែពុកម៉ែនឹងវាក្ររកអាវស្លៀកពាក់ឲ្យកូនស្អាតបាតដូចគេហ្នឹងវាមិនបានណាកូនចឹងពុកម៉ែនឹងវាខ្មាស់ខ្លួនឯង មិនអីទៅពុកពួកឯងទៅគិតរឿងហ្នឹងទៅអីទេខ្ញុំមិនទៅចង់បានកៅអៅអីហោះទៅណាដែរខ្ញុំស្លៀកតែប៉ុណ្្នឹងហ្នឹងក៏ស្អាតរបស់ខ្ញុំដែរ បងអើយកូនឯងគិតចឹងល្អបងបងពីណាហាកូនបងភីតែមើលមើលមិញឯងណា បង ភីណាបងភី អឺ យកមិញមានយល់សប្តិឃើញអីអត់ យក មិញមានយល់សប្តិឃើញអីអត់ អីយល់សប្តិឃើញអីនេះល្អណាស់នេះដាំទៅយកទៅទឹកឲ្យឲ្យឲ្យមីងមីង ហើយវាកើតស្អីវា នាំលៀបនាំជ័យមកឲ្យ អីគេ នាំនាំលៀបនាំជ័យនាំមហាសំណាងមក ស្អីគេ ថ្ងៃហ្នឹងបងឯងលែងអត់ឃ្លានទៀតអី ចឹងមែនអីទៅ ហ៎ ស្ដាយយាមចោ វាកើតស្អីវាថ្ងៃហ្នឹងខ្ញុំណា ផ្លូវ គេណាពុក ឆ្កែសួរយាងមកដល់ហើយ ស្អីគេនឹងសំណាងហ៎ ហើយយកឆ្កែមកឲ្យហ្នឹង អាបងអូនអីថ្ងៃនេះមកលេងអញអី បាទបងនេះបងអេបងអូន អីឆ្កែចាស់កេះទៀត ហើយទៅបានឆ្កែមកពីណាធំហ៎ អីចេះប៉ះទៀត អាអូនក្រូចហ្នឹងណាវាថាឲ្យយកអានេះលបងឆ្កែនេះមកផ្ញើលបងឯង អូយទៅចិត្តមែនគេស៊ីហោះ វានឹកឃើញថាវាដេកសពមិនថាឃើញថាឲ្យយកឆ្កែឲ្យបងឯងហ្មងតែឆ្កែនាំសំណាងនាំលៀបនាំជ័យមិនទៀត អូឯងដឹកឆ្កែហ្នឹងយកមកឲ្យអញ បាទ អឺអាក្រូចហើយ វាគេស៊ីវាស្អុយនៅផ្ទះខ្ញុំខ្ញុំ ហើយឆ្កែវាឈានទៀត អញនេះអញនេះរត់តាស៊ីហ្នឹងមិនគ្រប់ផងឲ្យយកមកឲ្យអញហ្នឹងអញបានអីឲ្យវា ស៊ី ស៊ី ទៅធ្វើឆ្កែហ្នឹងស៊ី ឥ ទៅ ឡូវបងឯងជួយចិញ្ចឹមមួយខែពីរខែទៅតិចវាឡើងសាច់លក់បានថ្លៃណានេះមកពងកន្លងណាធ្វើទៀតនៅរោគតិចទៅ ធ្វើទៀតស្កៅទឹករងឆ្ងាញ់ណាស់បងអើយ ណែកុំទៅប្រមាថជីវិតគ្នាអញ្ចឹង ឥឡូវអញយកអត់ តែមិនអូន ហើយចាំបងអត់យកអូនឯងគិតម៉េច អូបើមិនយកអាហ្នឹងបាយទម្លាក់ទឹកឥឡូវហ្នឹង ណែ អាពុកយកពុក ឥឡូវស្ដាប់បងណែឥឡូវឥឡូវស្ដាប់បងឥឡូវទោះបីបងមានស៊ីអត់ស៊ីក៏ដោយបងសុខចិត្តទទួលយកឆ្កែនឹងចាំចោះ យកទៅពុក បងឯងប៉ុន្តែគាត់ពិបាកចេះគាត់រៀងពិបាកថាបើធ្វើស៊ីក៏រៀងពិបាកដែរដោយសារគេងាប់ទេខ្ញុំចាក់ទឹកអៅពីរដងអត់ងាប់ផង អាមអីទេវានៅមួយបងវាចេះណាស់ហ្នឹង អូយចាស់ណាស់ ឥឡូវបងអរគុណណាស់បងតោះតោះយកទៅលបងហើយយកនេះជំ យកបងខ្ញុំអត់មានគិតលុយគិតកាក់ទេយកទៅស៊ូ អើអីទេឯង មកឯង អត់តតាមមក អា ណា នេះនៅនេះជំងឺ700មុខ ហើយមកដាក់ឈ្មោះ ឥឡូវយើងដាក់ឈ្មោះវាអាចចម្រើនទៅឯងណា ណែកូនឯងមនុស្សយើងមិនមែនចេះតែមានសំណាងបានរបស់មកស្អាតបានយើងយកទេអាក្រក់ល្អអីយើងថែរក្សាវាទៅគុំ យើងទៅចកាទៅលិចអីបានវាចាំផ្ទះយើង អឺ ឯង ហ៎ លីឡា ចា សាប៊ូខ្លួនឯងបោកខោអាវនោះយកមកម៉ែម៉ែលាងខ្លួនកក់សក់ឲ្យវា ឥឡូវ កក់រោមវា ទៅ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 កក់សក់ឲ្យវានៅក្នុងហ្នឹងណាម៉ែណា ឯងមានសល់លុយខ្លះទេសល់លុយខ្លះទេហ្នឹងទៅទិញថ្នាំក្រហមយកមកឲ្យខ្ញុំខ្ញុំលាបគេដុសខាត់សាប៊ូវាស្អាតចាំមើលដល់វាលាបហើយស្អាតវាដុសរួមស្អាតដូចគេដែរឯងហើយ អញ្ចឹងអញ្ចឹងខ្ញុំយកវាទៅលាងទឹក អឺយកទៅលាងទឹកតតតតតបាយចាប់ពីថ្ងៃទៅយើងមានបុគ្គលិកថ្មីអញ្ចឹងយើងដាំបាយឲ្យលើសលើស នេះសិនបុគ្គលិកថ្មីទៀត កូនឯងកូន អេយើងតារស់នៅមួយយើងដូចជាគ្រួសារយើងអញ្ចឹងអឺណែណែ នៅនៅមួយអញចម្រើនអញលើអត់តោះតតតត វាអាលុកទៅអាលុកមកអាលុក ទៅមិនក៏វានេះដែរជាសត្វដែរមានជីវិតដែរចេះណាស់ចេះណាស់ មិនឯងអូអានេះមិនអីឆ្កែនេះវិថីវាអូបើឯងឈឺបាត់ដៃបាត់ជើងតែបាត់ចាំបាច់ទាញអញមកអីងាប់អានេះ ហើយស្អីគេហ្នឹងអាវាស្អីខ្លាំងខ្លាំងម៉េច វាចម្លែកវាទាញខ្ញុំមកនេះ នេះវាវាទៅទៅពាន់ស្អីគេមកណាឯងស្អីគេ អូមៀមៀអូអូយមៀ ខ្ញុំស្រែកមក អូយធោឲ្យមៀអូអាប្អូនអើយប្អូនអាប្អូនអើយអេអាប្អូនមៀមៀអូយ អាចចម្រើន បើឲ្យឲ្យទៅតែមៀ បងស្អីបងឯងនេះមុន ចំ អាចចម្រើន ហើយអត់អត់អត់ទាន់ធ្វើឆ្កែស៊ីទេចុះ អីស៊ីហ្មង ស៊ីមិនបងបងឲ្យមកឃើញបងវាយកមកឲ្យខ្ញុំណា បាទ យកមកពីណាយកមកពីណា នេះនេះអាលុកទៅកាយកាយមកចេញមកមក ឥឡូវជុំជុំជុំ ស្ងាត់មើលឲ្យគេនិយាយថាផងមើល នេះនេះអាអូនអាយយកម្នាក់ម្ដុំម្នាក់ម្ដុំ បានបានបានណា នេះឆ្កែនេះវាតកាយកាយវាកន្លែងនោះកន្លែងដបងនោះកាយវាកន្លែងដបងនោះវាទាញអញ អូអត់យកម្ដុំអត់យមកយកមកយកកម្ដុំមិនកាយកាយដែរកាយដែរ បាច់ឲ្យបាច់ឲ្យ កាយដែរ អូខំមិនយកអាហ្នឹងអត់តបងយើងទុកវិញរបស់យើងម៉ែអរគុណហើយអាចចម្រើនមានមានស្អីមានស្អីគេសិនណាសិនណាអាចញ៉ាំ ស្អីកាយជ្រុកកាយជ្រុកមកបានប៉ុណ្ណឹង ឯងឯងយកបាន2ដុំ សិតតែអាចចឹងហ៎ បងបង យកទៅបងអញយកទៅបងអញបាយឆ្កែណាងក់យកបងអញបាយឆ្កែងក់បាយឆ្កែងក់យកទៅអាមិនឆ្កែពីឆ្កែងក់ ឈប់សិន យកអីគេនោះ កូនមានម្ដាយ ម៉ែម៉ែម៉ែ អូយម៉ែម៉ែ ឯងឈប់វាយឆ្កែនឹងទៀតទៅ ម៉ែ ឆ្កែនឹងគឺជាឪពុករបស់ឯង ចំ ឥឡូវឯងសម្រាប់គាត់ព្រោះតែគាត់មានកម្មពីទើបគាត់កើតជាឆ្កែកូនមានម្ដាយចូលកូនធ្វើបន់ឲ្យឪពុកម្ដាយផង ម៉ែ កុំធ្វើបាបគាត់ទៀតអីជួយរំដោះកម្មទុកម៉ែផង ចឹងអាចឆ្កែទាញជើងខ្ញុំម្ដងទាញយកកំណប់ហ្នឹងចុះម៉ែ កំណត់នឹងគាត់ចង់ជួយឯងណាស់ប៉ុន្តែឯងគ្មាននិស័យព្រោះតែឯងគ្មាននិស័យទើបបានទៅអាបងឥឡូវកូនបងកូនត្រូវតែចែកគ្នាណាកូន បាទម៉ែ ហើយធ្វើបន់ឲ្យឪពុកម្ដាយរំដោះកម្មពីឲ្យម្ដាយផង បាទ ម៉ែលាហើយ អត់កូនសុំទោសផងម៉ែចាំកូនធ្វើបុណ្យឧទ្ទិសកុសលជូនម៉ែហើយនឹងពង ម៉ែលាហើយកូន យើងខុសហើយបងយើងខុសហើយឯងបងយើងធ្វើបុណ្យឲ្យម៉ែពុកយើងណា ណែណែមកយកឲ្យយើងធ្វើបុណ្យ តោះយកយកនេះទៅលក់យកលុយធ្វើបន់អោ ទៅប្រមូលស្អីស្អីនៅ មិនទៅចាប់ជាតិជាឆ្កែចឹងពៅអើយលំពៅ នេះដោយសារកម្មពៀរបស់គាត់ឲ្យខំរស់ស៊ីចិញ្ចឹមយើងកាលយើងនៅតូចតូចណា អរគុណហើយឥឡូវរឿងនេះចប់ហើយដៃប្រឡាក់អស់ហើយបាទសូមអរគុណច្រើន អរគុណ បាទសូមអរគុណដល់ក្រុមកំ pl ែងអរគុណពេលវេលាផ្សាយផ្ទាល់នៅក្នុងកម្មវិធីរបស់យើងនៅពេលនេះក៏បានឈានចូលដល់ទីបញ្ចប់យើងខ្ញុំនៅក្រុមការងារអនុញ្ញាតជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានៅម៉ោងដដែលសូមអរគុណសូមគោរពលា។